ួស្តីសួស្តីអ្នកទាំងអស់គ្នានេះខ្ញុំនៅក្នុងហ្គេម Arena Valor នេះខ្ញុំកំពុងតែលេងហេរ៉ូមួយដែលឈ្មោះថា Siv Siv ឥឡូវខ្ញុំកំពុងលេងនៅតំណែង Jungle Jungle គឺលេងគេហៅថាលេងឲ្យរបស់លើសគេយ៉ាងទៅយើងខ្លាំងណាស់ឯងយ៉ាងទៅជួយធីមសម្រាប់ឥឡូវវៃអ៊ីអូអាមីស្ទ័រនោះតដើមមីនៀនឯងបាទម៉ូយូសំតប៉ែហ្មងអ៊ីវៃវៃវាដាក់ដាក់វាដាក់អើដល់ទៅជួយមីស្ទ័រនេះមើលអូលោស្ដីអូអូដៅដៅប្រូដៅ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 អូយមើមើមើអឺវៃតួនបានវេបួនហ្នឹងពីអាប៉ែហ្នឹងតដៅមីនៀនញ៉ាប់ហ្មងអឺដើរទៅកដាហ្នឹងកដាខៃឡូមានមីនៀនមកនេះចាំតាមអពុះអាមីនៀននោះកើតចាំនេះនៅវៃយកលវែនដែរនេះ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 ឃើញគេហៅថាផ្ញើសម្រាប់អ្នកតឹមចេះលេងហេឡូរៀនលេងអាហេរ៉ូហ្នឹងគឺឃើញហេរ៉ូខ្ញុំវាយលឿនហ្នឹងមិនមែនដោយសារផតសមត្ថភាពហេរ៉ូគឺដាក់រូនគាត់ដាក់រូនបានវាយលឿនអញ្ចឹងបើអ្នកអត់ចេះដាក់រូនអាហ្នឹងវាយលឿនទេអឺឥឡូវវាយវាយដាក់វាដល់3បានរបស់ច្រើនហើយអញ្ចឹងទៅមាន skill ទី3លឿនមុនគេហេអូអូអូរត់អាហ្នឹងក៏មានថ្ងៃក៏មានថ្ងៃយល់មើលក៏មានថ្ងៃអីប្រាប់ទៅតែប្រាប់ក៏មានហ្នឹងដឹងហ៎មើលទៅនេះងែងើឡាតពីបានហ្នឹងវ៉ែជួយមកភ័យអញល្អវិញនោះសម្រាប់គេបានទៀតដូចជាម៉ែវាយអាកពតដាក់ដាក់វាដាក់វាអោវាយវាអោដាក់វាទៀតដៅនេះតោះឥឡូវទៅវាយមីនក្រោមមួយទៀតគឺសម្រាប់ Jungle គឺលេងហើយប៉ាមិនបាន level ច្រើនមិនបានចេញទៅវាយមួយគេកើតព្រោះអាហ្នឹងព្រោះ Jungle ព្រោះអីហ្នឹងអញ្ចឹងវាគេចាត់ការទេឥឡូវគ្នាយើងនៅកដាលមានបញ្ហាឥឡូវទៅជួយមិត្តភក្តិយើងមានបញ្ហាអូលើដែរអូប្រយ័ត្នហងមាននៅក្បែរហ្នឹងប្រយ័ត្នហងអើយអូយស្រីខ្នងលោកអូយមើអីណាមិញជួយធ្វើបាក់ស្អីស្អាតអញអញទៅលើអញនៅដុំនឹងណាស់ឃើញហើយ Hello surprise motherfucker អូយតូណានេះអានីអូអូអេពួកអា Jungle នឹងវាឈាមវាតិចដាមេតវាខ្លាំងវាឈាមវាតិចឯងវាយងងហើយតែដាមេតវាខ្លាំងហើយវាមាន skill រត់លុយវាយប៉មវាយប៉មអូយឃើញឲ្យប្រើតហ្មងអើយហ្វាមតអីវាយដាក់វាដាក់ប្រាំងប្រាក់អីមិនឈួតឯកំដឹងដែរអញអកោនេះអូធូណាដូអូយញ៉ោណូធីមhelp me team វាយឥឡូវរៀបរាប់អំពីពួកហ្នឹងហេតុអ្វីបានខ្ញុំវាយអាហ្នឹងអាចាំមើលចាំមានកាសាថ្មីតែខ្ញុំប្រាប់ឲ្យមើលទៅសិនទៅលឿនទៅជួយគ្នាយកជួយនៅកដាអីក្មេងអីអីមកចង់ធ្វើនេះឃើញពួក Jungle ឲ្យពួកផ្សេងៗឃើញនឹងវារត់ហើយទោះជាឈាម
អាចង្កលតិចយ៉ាងណាក៏ដោយក៏វាខ្លាចដែរព្រោះវាដាមេខ្លាំងធ្វើគាត់តែដាក់ skill វាងាប់បាត់ហើយអញ្ចឹងមិនវាធានមួយឥឡូវតែងរកបើថាអត់ចេះចេញរបស់ចេញរបស់តាមខ្ញុំអាមិញហ្នឹងចេញរបស់មើលរបស់តាមខ្ញុំហើយឥឡូវតទៀតអាណាគេវាយបំមិនបាយបាត់ហើយអឺអាហ្នឹងធ្វើលយហ្នឹងធ្វើលយអាហ្នឹងងាប់បាត់ហ៎នេះអាហ្នឹងឲ្យគេហៅថាឲ្យតកាក់យើងឯងដើម្បីឯនេះដើម្បីឲ្យយើងឆាប់មានរបស់ទិញរបស់កើតអូអូអូងាប់ងាប់រត់កើតទៀតធីមយើងលែងល្អមកអាអើយយ៉ាប់តែម្ដងអើយតក្រៅអូមែនវាយប៉ោមវាអោវាយប៉ោមវាយប៉ោមវាដាក់វីដាក់អោចាំអញទៅជួយអញជួយលើយអ៊ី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 អ៊ដៅដៅអុយយកបានទេអូយញ៉ាប់ហ្មងខ្លាចខ្លាចតែរឿងមួយខ្លាចតែឯងខ្លាំងពេកយ៉ាងទៅគេចុចចុះចាញ់ដូចតែលេងយន់ទៀត Hello bro ឃើញខ្ញុំប្រាប់ហើយតែឃើញខ្ញុំនឹងពួកវាខ្លាចហើយវាហ៊ានមកខ្ញុំទេហេគ្រូពួកហ្នឹងអត់ជឿពួកហ្នឹងក្រាខោហេងាប់បាត់ងាប់ស្អីស្អាតនេះបាត់អូយNo ណែលូបាបអូខេបាយងាយវាយូរនឹងទទួលបានទៅបានរីខូដាវ 5% គឺរីខូដាវលឿនជាងមុនគឺអារីវអារីអាស្គីលហ្នឹងលឿនជាងមុនឥឡូវធីមយើងចូលទៅកដាលអូវាយគ្នាទៅកដាលចូលមកជួយអោហេដាក់វាដាក់វាដាក់អលេងឯងមិនបានធ្វើអីមកតិចណូណូណូធីមដាក់វាដាក់ងប់មួយធូនដោណាអាចជួយមិននេះអើយអូធីមអូធីមខ្លាំងមែនតែនហ្មងធីមខ្ញុំនេះអូណោះលុយមែនវាយប៉មធីមវាយប៉មខ្ញុំហ្វាមខ្ញុំអត់មាននេះវាយប៉មទេលឿនវាយប៉មនេះនេះហើយហ្វាមវាយប៉មខ្លាំងណាវាយប៉មហូរឈាមលឿនជាងពួកនេះទៀតតែពួកគេហៅពួកខេរីពួកបាញ់ពីចម្ងាយវាយខ្លាំងជាងអញ្ចឹងពួកអានេះវាអូយអូយគឺបើមកលើហីហើយបើបាប់កំហមកបាប់កំហមវិញជួយបន្ថែមដាមេតឲ្យ 5% និង slow 6%អូដាក់វាអីយយយទៅធីមទៅអូហូធីម what the fuck ធីមចូលមក baby ចូលមកធីម baby នេះអូអើយឯងញ៉ាប់តែមកដងមិនស្តាន់ហើយជាប់តែមើលគុំអត់ហ៊ានអានពួកអាហ្នឹងវាហ៊ានចូលព្រៃវាហ៊ានចូលកុំព្រៃវាខ្លាចខ្ញុំនឹងគៀនហ្នឹងវាហាអូខ្លាំងពេកខ្ញុំខ្លាំងពេកលោដាក់បាប់នេះគឺចាំឲ្យច្បាស់លេងអាតំណែងអាចង់កលហ្នឹងគឺវាយអាមាននានហ្នឹងរហូតទួឲ្យដល់កាត់ណាវាយអាហ្នឹងដើម្បីយកលុយយកទៅបន្ថែមរបស់ខ្លួនឯងមានដាមេច្រើនចាំងសួស្តីប្រូអេប្រូអុយមានអារម្មណ៍ថាខ្លួនឯងមានអំណាចហ្នឹងវិញដូចតើណាគេខ្លាចអើយអុយបងបាញ់ងាប់នូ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 ញោញោញោតើតែវិញអត់មានទេអត់មានវាដាក់សានទេណាអត់មានវាដាក់សានទេណាស្មានតែមានវាដាក់សានបាញ់មកក្នុងហ្គេមនោះមានយ៉មនៅណាបែកហ្មងអីទៅទៀតណោះឃើញទៅជ្រៅហ៎អត់ចូលចិត្តអាពួកទៅជ្រៅមើលទៅឡើងជ្រៅអូញ៉ាប់ហ្មងនោះឯងទៅនំអ្នកឯងហេសុដីមូឡាគុំតាន់ពួកវាអាហ្នឹងក៏គ្រោះណាស់ដែរព្រោះវាក៏ចង់កលលុយខ្ញុំដែរអាហ្នឹង
ចឹងយើងកុំចាំងកលចាំងកលយើងមិនត្រូវវាយមកចាំងកលគ្នាអីទៅវាយមួយនេះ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 អាឈ្ងុយអ៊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 ុយចាំងកលវាយមកចាំងកលគឺជា double ចាំងកលមែននិយាយលេងឯងចាំងកលវាយមកចាំងកលមិនដឹងអាណាគេឈ្នះអាណាគេចាញ់គឺស្មើគ្នានេះនេះប៉ុន្តែបើបើថាអាពីរនឹងវាយគ្នាមែនគឺស្មើគ្នាហើយអាចនឹងងាប់តណ្ហៅគ្នាអាចនឹងអីគេហៅថាវាយគ្នាទៅងាប់តណ្ហៅគ្នាដូចពុំវាយគ្នាងាប់ណៅគ្នាអញ្ចឹងណាវាចាំងកលមកចាំងកលលើខ្លាំងដាមេវាខ្លាំងដូចគ្នាឈាមវាតិចដូចគ្នាតើបើ skill ដាក់គ្នាងាប់ហើយងាប់ទាំងពីរនាក់ហ្នឹងហ៎ឥឡូវទៅអពុចាំងកលហ្នឹងអពុចាំងកលហ្នឹងវាពិបាកលេងវា skill វាញ៉ៃញ៉ៃបាក់លេងឥឡូវមកពូដាមានសុទ្ធតែអោទូធូនដូមីនៀនណាឯណូណាមនុស្សនេះកុំអោដាក់អោអាវូខុងហ្នឹងក៏វាចាំងកលដែរតែមិនក៏ចាំងកលដែរអាហ្នឹងចាំងកលដែរតែប្រហែលអាអ្នកលេងអាអ្នកលេងអាវូខុងក្តៃហ្នឹងប្រហែលវាឈួតអីក៏មិនដឹងវាយកចាំងកលយកអប់លេងឈួតទៅម៉េចទៅដាក់អាវូខុងអាហ្នឹងក៏ខ្លាំងណាស់អាហ្នឹងម៉ាំងងាប់ហ្មងអាហ្នឹងខ្លាំងអាហ្នឹងខ្លាំងជាងអាហេរ៉ូខ្ញុំលេងទៀតបើលោអាហ្នឹងវាយដាកអានេះគេហៅវាយដាកវាយដាកដើម្បីបន្ថែមដាមេតឲ្យខ្លួនឯង 25% យើងទៅដាមេតខ្លួនឯងវាខ្លាំងជាងមុន 25% អស់មូឡាតូណាវិញហ៊ឺមិនខ្វល់វាអាហ្នឹងចាំងកលអាហ្នឹងឈួតអាហ្នឹងហ៊ឺជួយធីមឡើងផ្ទះឡើងផ្ទះទេឡើងអឺគេកោលឹងនេះត្រអូនេះអូហូបាត់ពីរនាក់អីគេស្ទៀវតូអើយអូយូយូយូប៉មពួកហ្នឹងបាញ់ឈឺតែធំឈឺនេះនេះអឺលើកជាងបានវាយអើតូវាយប៉មដាក់នេះនេះអូហូវាយវានេះអូហាបែបបងបែបខ្លាំងពេកវាគេហៅថាលប់ដាប់ខ្លាំងពេកអូនេះមានណាក៏លេងឈ្នះបងយល់ទេអូបាន MVP ទៀតស្ទើរជាបាយនេះខេងัวបាន MVP ទៀតមួយជីវិតតែបាន MVP ម្ដងមកបាន MVP ងាប់ហើយណែហើយបាន legendary ទៀតមើលមកមកលុបមក legendary ឡើយលុបមកលុបលុបភ្លាមលុបមក legendary លុបណា legendary នេះបង legendary ហ្នឹងហ៎មកពីឡាយឡាយឡាយមិនឡាយអើមិនឡាយអ្ហាតោះមិនឡាយមិនឡាយមិនឡាយចូលឡាយពួកអាហ្នឹងពួកផ្លោកហ្នឹងអូខេអឺមើលអានេះទៅ letting 14.8 ហើយសម្រាប់21ឥឡូវចុចចិត្តចង់ខ្ញុំនេះទៀតបំភ្លេច subscribe អូ